តកម្មមួយដែលយើងស្រឡាញ់ក៏ប៉ុន្តែយើងអត់ដែរនឹកស្មាននេះបាទគាត់ណាស្រឡាញ់គ្រប់ត្រួតតារាចម្រៀងនៅក្នុងវិទ្យកម្មហងមាសតែនៅពេលដែលខ្លួនឯងខ្លាចតែជាតារាចម្រៀងនៅក្នុងហងមាសគឺរំភើបពិតជារំភើបខ្លាំងមែនទែនជាពិសេសជួបជាមួយតារាចម្រៀងដែលខ្លួនពេញចិត្តទៀតណាបាទអរគុណច្រើនចា៎ទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកនឹងបានជ្រាបកាន់តែច្បាស់នៅវគ្គក្រោយជាបន្តទៀតដើម្បីបង្វែរអារម្មណ៍របស់លោកអ្នកជាមួយនឹងការសំណេះសំណាលបានច្រើនហើយដូច្នេះសូមរីករាយជាមួយនឹងបទចម្រៀងដែលការបកស្រាយរបស់តារាគិតជារបស់យើងផ្ទាល់ចាសសូមសំឡេងស្វាគមន៍ផងអរគុណសាទរបាទទស្សនាដល់តាអរគុណច្រើនពិតជាពិរោះណាស់ចា
អរគុណណាស់បាទសូមជម្រាបសួរអ្នកទាំងអស់ផងដែរបាទជម្រាបសួរ